ថាម៉េចទំហំអេក្រង់ដល់ទៅ16អ៊ីងតែគីឡូវិញអត់ដល់2គីឡូទេហើយអេក្រង់វិញ 2.5K ទៀតនេះគឺជា Asus VivoBook S16 ដែលយើងប្រើជាមួយនឹង Snapdragon 8 processor ដែលមានការងារដែលការងារភាគច្រើនគឺយើងបញ្ចូលជាមួយនឹង AI ផ្ទាល់ហ្មងអញ្ចឹងបងបោះអស់បារម្ភហើយធ្វើការមាន AI ជួយគឺពិតជាងាយស្រួលសម្រាប់ RAM វិញ model នេះគឺ 16 GB ហើយដល់ពេល storage វិញដល់ទៅមួយតេគឺអាចផ្ទុកទិន្នន័យនិងឯកសារបានយ៉ាងច្រើនសម្រាប់បងៗណាដែលមានការងារច្រើនអស់បារម្ភមួយ model នេះហើយចំណុចដែលខ្ញុំចូលចិត្តជាមួយនឹងកុំព្យូទ័រហ្នឹងគឺអេក្រង់16អ៊ីងជាមួយនឹង resolution ដល់ទៅ 2.5K refresh rate គឺដល់ទៅ 144 Hz គឺល្អមែនតើអូខ្ញុំភ្លេចប្រាប់អ្នកទាំងអស់គ្នាសម្រាប់ model នេះដែរគឺមាន warranty 2ឆ្នាំហើយ perfect warranty 1ឆ្នាំ perfect warranty ហ្នឹងគឺយើងអឺធានាទៅលើការដែលធ្វើឲ្យធ្លាក់បាក់បែកខ្លួនឯងចូលទឹកឬក៏ឆ្លងចរន្តអគ្គិសនីអញ្ចឹងនៅពេលដែលបងធ្វើឲ្យខូចម្ដងនៅក្នុងមួយឆ្នាំគឺយើងមានការ recover ក្រុមហ៊ុននឹងចេញលុយជូនបងចំនួន80%បងចេញតែ20%ទេសម្រាប់មួយឆ្នាំដំបូងអញ្ចឹងនៅមួយឆ្នាំបន្ទាប់គឺ global របស់ company នឹងមានការ service ជូនបងទៅលើ hardware ខាងក្នុងអញ្ចឹងពិតជាងាយស្រួលមែនតើដែលបងពេញចិត្តជាមួយនឹង model Asus នេះមានការធានាត្រឹមត្រូវអស់ភ្លេចប្រាប់អ្នកទាំងអស់គ្នាសម្រាប់ model នេះដែរឥឡូវនេះយើងកំពុងមាន promotion ចុះ25ដុល្លារកុំភ្លេចណាចាប់ចុងខែហ្នឹងគឺដាច់ promotion ហើយ។